លាប់ចាំស្អែកចាំថ្ងៃនេះចាំថ្ងៃនោះបានធ្វើនឹងរ៉េតឲ្យខ្លួនឯងលេខ1បើធ្វើការឲ្យគេវិញនិយាយពីថាខំឈ្ងោកនិយាយទៅមិនហើយគឺមិនងើអត់ហើយដេកអត់លក់ណាងើពីព្រលឹមធ្វើតតតការងារនឹងហើយតែបើការងាររបស់ខ្លួនឯងវិញអាចាំស្អែកអូយថ្ងៃនេះ stress ហាអូយអត់ធ្វើទេអូយចេះអូយចុះនិយាយទៅគេមានលេសឲ្យខ្លួនឯងរហូតហ្មងដោយសារតែរលេសឲ្យខ្លួនឯងអត់ធ្វើណាបើថា voice over ឲ្យ client វិញ5វីដេអូយ៉ាងតិចមួយថ្ងៃហើយធ្វើថាផ្សេងផ្សេងបានទៀតសំខាន់ណាវីដេអូនេះកាត់ទៅអត់មានណាញ៉ៃញ៉ៃទេ footage មានតែប្រហែលយកមកដាក់ជាប់ជាប់គ្នាចប់ហើយគ្រាន់តែ voice over ប៉ុណ្ណឹងអត់បានអត់កើតឆ្ងល់អត់ហើយហើយសម្មានបំណងណាដើរលេងលើកស្ទួយតំបន់ទេសចរនៅស្រុកខ្មែរដើរលេងមួយអាទិត្យចេញវីដេអូ2 3បាត់ឆឹងនិយាយទៅរកផ្លូវជោគជ័យអត់រួចហ្មងហើយមួយទៀតបើថាវីដេអូកាត់ឲ្យ client កាត់ឲ្យអីវិញនិយាយថាអូត្រូវតែមាន sound effect ត្រូវតែមាន text ត្រូវតែមានអីមកស្អាតត្រូវតែមាន title អីស្អាតបដ ாய் តែបើធ្វើឲ្យខ្លួនឯងគ្រាន់តែយក footage ដាក់ជាប់ជាប់គ្នាប៉ុណ្ណឹងក៏អត់ចង់ធ្វើដែរនិយាយទៅគឺអាចចរិតហ្នឹងគឺវាអត់ចោលអត់ចោលឡើង20ឆ្នាំជាងឯនេះចរិតហ្នឹងវាស្រឡាញ់ខ្លួនឯងជ្រុលបានចិត្តទៅរលេះឲ្យខ្លួនឯងហ្នឹងហើយវីដេអូហ្នឹងដំបូងឡើយចង់រៀបរាប់ពីការដើរលេងនៅខេត្តបាត់ដំបងទៅការប្រទីមានជ័យសៀមរាបអីទេប៉ុន្តែដោយសារតែ voice over អត់ចប់ហ្នឹងហើយបានដៀលខ្លួនឯងណែឃើញខ្ញុំដៀលខ្លួនឯងកប់កប់មាត់ចឹងណាបានណាប៉ុន្តែអ្នកផ្សេងមកដៀលខ្ញុំអត់បានទេណាដៀលត្រឡប់វិញគុណ1គុណ2គុណ3ក៏បានដែរ។